Kingdoms marks anniversary of Paris Peace Agreements ព្រះរាជាណាចក្រកម្ពុជាប្រារព្ធខួប anniversary ប្រារព្ធខួបនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងសិក្សាកាសែតពីដែលខ្ញុំដកស្រង់ពីខ្មែរ Time បាទឥឡូវយើងមកមើលអត្ថបទទាំងអស់គ្នាបាទ The kingdom marks the 33rd anniversary of the signing of the Paris Peace Agreements with King Norodom Sihamuni and Senate President Hun Sen highlighting the significance of the event for the country. ព្រះរាជាណាចក្រកម្ពុជាបានប្រារព្ធខួបលើកទី33នៃការចុះហត្ថលេខានៃកិច្ចព្រមព្រៀងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយព្រះមហាក្សត្រនរោត្តមសីហមុនីនិងប្រធានព្រឹទ្ធសភាសម្ដេចហ៊ុនសែនដោយបានគូសបញ្ជាក់ពីសារៈសំខាន់នៃព្រឹត្តិការណ៍សម្រាប់ប្រទេស King Sihamuni said yesterday that in 1991 under the leadership of late King Father Norodom Sihanouk peace was restored in Cambodia after decades of conflict ព្រះមហាក្សត្រនរោត្តមសីហមុនីបានមានព្រះបន្ទូលកាលពីម្សិលមិញថាបាទនេះយើងប្រែព្រះបន្ទូលអញ្ចឹងទៅបងប្អូនណាភាសាស្ដាញនៅក្នុងឆ្នាំ1991 under ប្រែក្រោមការដឹកនាំ under the leadership ក្រោមការដឹកនាំរបស់សម្ដេចឪនរោត្តមសីហនុសន្តិភាពត្រូវបានស្ដារឡើងវិញនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីចំនួនរាប់ទសវត្សរ៍បាទនេះទសវត្សរ៍ decade សតវត្សរ៍យើងអាន century បាទ restore នេះជា verb ស្ដារឡើងវិញបាទ significance បងប្អូនមាន ce នៅខាងចុងនេះយើងសំឡេង significance អូខេឥឡូវយើងបន្តទៀតបាទមុនបន្តសូមបងប្អូនដែលមិនទាន់បាន subscribe សូមជួយ subscribe ផងបាទ This was achieved through unification talks that culminated in the signing of the Paris Peace Agreements by the major parties involved កិច្ចការនេះត្រូវបានសម្រេចឡើងតាមរយៈកិច្ចចរចាបង្រួបបង្រួមដែលឈានទៅដល់ការចុះហត្ថលេខានៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយភាគីសំខាន់ដែលពាក់ព័ន្ធបាទឬក៏ដោយគណៈបកសំខាន់ដែលពាក់ព័ន្ធ The king noted all people must always remember the great efforts of the king father for the motherland of Cambodia ព្រះមហាក្សត្រនរោត្តមសីហមុនីបានមានព្រះបន្ទូលថាបាទ noted បានមានព្រះបន្ទូលថាប្រជាជនទាំងអស់ត្រូវតែចងចាំជានិច្ចបាទ always remember ត្រូវតែចងចាំជានិច្ចនៅកិច្ចខិតខំប្រឹងប្រែងដ៏ធំធេងរបស់សម្ដេចឪសម្រាប់មាតុភូមិកម្ពុជាបាទ for the motherland of Cambodia បងប្អូនមើលពាក្យ motherland មាតុភូមិ Mr. Hun Sen also president of the Cambodian People's Party said that 33 years ago four parties including himself representing the Cambodian government signed the peace agreements in Paris, France សម្ដេចហ៊ុនសែនជាប្រធានគណៈបកប្រជាជនកម្ពុជា President of the Cambodian People's Party បាទ also ផងដែរបានមានប្រសាសន៍ថា said that បាទបានមានប្រសាសន៍ថាកាលពី33ឆ្នាំមុន30 years ago four parties ភាគី4រួមមានខ្លួនគាត់ផ្ទាល់ including himself រួមមានខ្លួនគាត់ផ្ទាល់ដែលតំណាង representing តំណាងរដ្ឋាភិបាលកម្ពុជាបានចុះហត្ថលេខានៅកិច្ចព្រមព្រៀងសន្តិភាពនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងបាទបងប្អូនអត្ថបទយើងចប់
ប៉ុណ្ណឹងតាមពិតអត្ថបទនឹងវែងដែលខ្ញុំដកស្រង់ពីខ្មែរថៃតែដោយមានបងប្រុសម្នាក់បានផ្ញើសារសំណូមពរឲ្យធ្វើវីដេអូហ្នឹងខ្លីៗព្រោះបើវែងពេកវាអត់សូវមានអ្នកមើលដែរអឺហើយចឹងក៏សូមបងប្អូនដែលចាប់អារម្មណ៍នឹងព័ត៌មានយើងបានរៀនពាក្យផងហើយនឹងយើងបានទទួលព័ត៌មានបន្ថែមទាក់ទងទៅនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបងប្អូនអាចជួយ comment នៅខាងក្រោមបានបាទ